ខ្ញុំសូមផ្ញើសារជូនដល់បងប្អូនជាពលរដ្ឋយើងនៅក្រៅប្រទេសនិងក្នុងប្រទេសឲ្យបានជ្រាបបាទខ្ញុំសូមសំអនកាយរកដល់អស់លោកស្រីអភិទោសណាខន្តីដល់យើងខ្ញុំបាទខន្តីអភិទោសដល់យើងខ្ញុំពីបញ្ហាប្រជាជាតិយើងទាំងអស់គ្នាគឺថាមានបញ្ហាចម្រុងចម្រាស់បាទជាធ្ងន់ធ្ងរបាទយើងដឹងទាំងអស់គ្នាហើយថាមកខាងចង់បានឲ្យទៅបោះឆ្នោតមកខាងទៀតមិនចង់បានឲ្យទៅបោះឆ្នោតណាគឺប្រតិការបាទហើយអភិវនីឲ្យបងប្អូនប្រជាពលរដ្ឋយើងនៅក្នុងស្រុកមិនឲ្យចូលរួមបោះឆ្នោតហើយដូច្នេះអ្វីដែលខ្ញុំសូមផ្ញើសារជូនចំពោះបងប្អូនប្រជាពលរដ្ឋខ្មែរយើងទាំងអស់នេះសូមឲ្យអស់លោកលោកស្រីប្រិយមិត្តយកទៅពិចារណាទាំងអស់គ្នាថាតើយើងធ្វើប្រកាសប្រកបប្រកាសរៀបនេះតើយើងធ្វើនេះត្រូវឬខុសហើយយើងចំណេញឬខាតនេះខ្ញុំសូមជម្រាបអស់លោកលោកស្រីថាគណៈបកប្រជាជនគេនឹងបោះឆ្នោតហើយឥឡូវនឹងមានដល់ទៅ20គណៈបកទៀតបាទ20គណៈបកដែលចុះឈ្មោះចូលរួមបោះឆ្នោតជាបេក្ខជនតំណាងនេះនៅជាបេក្ខជនសភាឬជាបេក្ខជននយោបាយរដ្ឋមន្ត្រីអាណត្តិបាទទី6នេះអញ្ចឹងការយើងប្រកបប្រកាសថាមិនឲ្យទៅបោះឆ្នោតឲ្យនៅផ្ទះឈ្នះឯងនេះគឺថាយើងដឹងហើយថាអន្តរជាតិគាត់សង្ឃឹមទៅលើអន្តរជាតិតើអន្តរជាតិកន្លងមកបានធ្វើអីខ្លះដល់បងប្អូនប្រជាពលរដ្ឋយើងបានចំណេញអីខ្លះហើយណាអន្តរជាតិគ្មានបានដាក់កម្រៀបអីធ្ងន់ធ្ងរណាមើលទៅខ្ញុំឃើញអន្តរជាតិគ្រាន់តែមានការគម្រាមកំហែងណាដាក់គម្រាមបន្តែគណៈបកប្រជាជនដែលជាគណៈបកចោលប្រៃមកទីនេះវាអត់ស្ដាប់ទេវាអត់ស្ដាប់ទេវាធ្វើហើយថាវាធ្វើហើយវាបោះឆ្នោតហើយណាបងប្អូនណាវាធ្វើហើយវាបោះឆ្នោតហើយហើយដូច្នេះកាលណាបោះឆ្នោតហើយយើងដឹងថាប្រទេសទាំងអស់មានរាប់រយប្រទេសអញ្ចឹងនៅក្នុងសកលលោកនេះយើងមានរាប់រយប្រទេសអញ្ចឹងកាលណាយើងមានការបោះឆ្នោតរួចរាល់ហើយវាមានប្រទេសខ្លះគេចំពោះមានប្រទេសខ្លះគេមិនទទួលស្គាល់មានប្រទេសខ្លះគេទទួលស្គាល់អញ្ចឹងមានការប្រឡងបន្ទាស់គ្នាដដែលវាទាញបណ្ដាយក្នុងរយៈ5ឆ្នាំឬ10ឆ្នាំទៅមុខទៀតអញ្ចឹងអស់លោកលោកស្រីប្រិយមិត្តទាំងអស់មេត្តាខន្តីឲ្យទោសដល់យើងខ្ញុំសូមអំពាវនាវខ្ញុំសូមប្រកាសជូនដល់បងប្អូនប្រជាពលរដ្ឋយកទៅប្រជាជនទាំងអស់គ្នាថាអ្នកដែលចូលរួមបោះឆ្នោតណាមាន20ឆ្លាយប្រទេសនេះតែមាន20ឆ្លាយគណៈបកនេះគឺជាគណៈបកនឹងហើយដែលជាគណៈបកអាយ៉ងឬជាគណៈបកការរៀបចំរបស់គណៈបកប្រជាជនហើយដូច្នេះខ្ញុំសូមជម្រាបហើយជម្រាបទៀតថាមិនអាចយកជ័យជំនះពីគណៈបកប្រជាជនបានទេបាទមិនអាចយកជ័យជំនះពីគណៈបកប្រជាជនបានទេយើងដឹងហើយថាគណៈបកសង្គ្រោះជាតិគណៈបកប្រជាជនភ័យខ្លាចយ៉ាងខ្លាំងនៅឆ្នាំ2017ដែលយើងបោះឆ្នោតកន្លងទៅបោះឆ្នោតគុំសង្កាត់នោះគឺថាយើងឈ្នះបានរាប់ពាន់សង្កាត់បាទយើងបានជាង1000សង្កាត់ឥឡូវអញ្ចឹងគណៈបកប្រជាជនភ័យខ្លាំងមែនទែនយើងឃើញថាគណៈបកប្រជាជនចេះតែចុះអន់ថយបន្តិចម្ដងអញ្ចឹងជាដំណាក់កាលចុងក្រោយគឺគណៈបកប្រជាជនភ័យខ្លាចមែនទែនត្រូវតែរំលាយគណៈបកសង្គមជាតិមុននឹងរំលាយគណៈបកសង្គ្រោះជាតិគឺគណៈបកប្រជាជនដែលជាគណៈបកអតីតខ្មែរក្រហមនឹងបានទៅចាប់លោកគឹមសុខាបាទកណ្ដាលទៀតបាទពីគេហៅថារបស់គាត់ហើយដូច្នេះគឺថាទី1ទី2បានមករំលាយគណៈបកសង្គ្រោះជាតិបាទរំលាយគណៈបកសង្គ្រោះជាតិហើយបង្កើតឲ្យមានបញ្ហាប្រមុខរបស់នៅក្នុងស្រុកជាច្រើនមកហើយបាទយើងទាំងអស់គ្នាយើងមិនបាច់និយាយទេណាហើយដូច្នេះគឺថាបងប្អូនយើងទាំងអស់គ្នាយើងមិនអាចចូលរួមបោះឆ្នោតបានទេតែយើងក៏មិននឹកផ្ទះដែរយើងសូមអំពាវនាវដល់បងប្អូនសូមរួមជាតិយើងទាំងអស់នៅក្នុងស្រុកនិងក្រៅស្រុកមេត្តាធ្វើមហាបាតកម្មដើម្បីស
តម្លាក់ទៀងកតម្លាក់នាយករដ្ឋមន្ត្រីអីនេះឲ្យចុះចេញពីតំណែងជាដាច់ខាតនៅអាណត្តិទី6ឆ្នាំ2018នេះបាទនៅមុនថ្ងៃទី29ខែកក្កដាយើងធ្វើយ៉ាងណាដើម្បីឲ្យអន្តរជាតិគេនឹងចុះទៅជួយបងប្អូនប្រជាពលរដ្ឋខ្មែរយើងមកយើងគ្មានធ្វើអ្វីទេអន្តរជាតិគេអត់ចង់ទទួលទេគេគ្រាន់តែដាក់គំនិតគេគ្រាន់តែគម្រាមកំហែងគេគ្រាន់តែកាត់ជំនួយគេគ្រាន់តែបង្កកដែងទឹកចាគេគ្រាន់តែរឹបអូសទ្រព្យសម្បត្តិតែមើលទៅឃើញថាគ្មានអតិពលទេអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវតែងើបឈរឡើងត្រូវតែក្រោកឈរឡើងនិងមើលតាមមហាបាតកម្មនិងទាមទារឲ្យអន្តរជាតិឃើញថាខ្មែរយើងមិនទុកចិត្តណាមិនបណ្តោយប្រតិកម្មឲ្យធ្លាក់ទៅក្នុងកណ្ដាប់ដៃណាយួនហូជីមិនទេអញ្ចឹងយើងត្រូវតែជ្រងយកប្រតិកម្មយើងឡើងវិញបងប្អូនខ្មែរក្រោកឈរឡើងទាំងអស់គ្នាក្រោកឈរឡើងក្រោកឈរឡើងទាមទារទាមកតម្លាក់នយោបាយរដ្ឋមន្ត្រីអីសម្បត្តិឯងឲ្យធ្លាក់ឲ្យស្ទាត់តែបាននៅមុនអាណត្តិនៅមុនបោះឆ្នោតថ្ងៃទី29ខែកក្កដានេះជាដាច់ខាតនេះខ្ញុំសូមអរគុណហើយអរគុណបងប្អូនទាំងអស់គ្នាហើយសូមជម្រាបដល់បងប្អូនដែលជាមេបៈចំនួន20បៈនោះសូមបងប្អូនប្រកាសណាឡើងវិញនិងបងប្អូនគិតឡើងវិញតើបងប្អូនបោះឆ្នោតសម្រាប់អីមកកម្មបកប្រជាជនគណៈបកប្រិមកទីជារៀបចំការបោះឆ្នោតខ្លួនគេកោចោបោកខ្លួនគេបលិទ្ធិយាខ្លួនខ្លួនគេណាអ្នកសង្កេតការខ្លួនគេអ្នករាប់ត្រឹកឆ្នោតខ្លួនគេអ្នកទទួលឈ្មោះបងប្អូនប្រជាប្រដ្ឋយើងខ្លួនគេគេកម្រៀងកំហែងឲ្យបងប្អូនយើងទៅបោះឆ្នោតហើយដូច្នេះតើគណៈបកមកផ្សេងគណៈបកនឹងតើសង្ឃឹមអីបោះឆ្នោតសំអាងអីនៅខ្ញុំសូមជម្រាបហើយខ្ញុំសូមសួរទៅបងប្អូនថាសំអាងអីដែលយើងបោះឆ្នោតឆ្នាំ2018នឹងយើងសំអាងអីបើយើងមិនឆ្លាក់ផងគេរៀបចំខ្លួនគេគេយកជ័យជំនះខ្លួនគេតើលោកសំអាងអីលោកសំអាងតបានៅពេលបោះឆ្នោតហើយលោកសំអាងនៅពេលធ្វើប្រកអានេះណាបាតកម្មមហាបាតកម្មនៅពេលបោះឆ្នោតហើយតើលោកសំអាងអីបើអន្តរជាតិថាប្រទេស100ឆ្លៃប្រទេស200ឆ្លៃប្រទេសគេទទួលស្គាល់ពទាហោថាគេទទួលស្គាល់10ប្រទេសឬ20ប្រទេសណាឬ30ប្រទេសចាស់យើងគិតមួយយើងតើយើងធ្វើអីបើគេទទួលស្គាល់ប្រកណោះឲ្យយើងធ្វើអីគេកើតនេះហើយគឺសង្គ្រាមចិត្តសាស្ត្រនេះហើយគឺជាសង្គ្រាមជីវិតនេះហើយគឺសង្គ្រាមប្រជាពលរដ្ឋយើងត្រូវតែប្រឆាំងដាច់ខាតលោកខ្ញុំតខ្ញុំសូមប្រឆាំងដាច់ខាតបាទបងប្អូនប្រជាពលរដ្ឋបាទបងប្អូនដែលជាមានជាតាទៅគណៈបកណាក៏ដោយបាទចង់មកឆ្នោតដើម្បីតំណាងគណៈបកប្រជាជនខ្ញុំសូមអំពាវនាវថាគណៈបកប្រជាជនគេយកជ័យជំនះគេយកជ័យជំនះនៅថ្ងៃទី29ខែកក្កដានេះគឺដាច់បាត់តែម្ដងណាលោកត្រូវចាំថ្ងៃដែលយើងមកឆ្នោតឆ្នាំ2013អត់ឡងទៅយើងធ្វើបាតកម្មយើងស្លាប់បងប្អូនប្រជាពលរដ្ឋខ្មែរណាហើយដូច្នេះពេលនេះជាដំណាក់កាលចុងក្រោយហើយបើយើងមិនហ៊ានធ្វើអ្វីមួយយើងនៅផ្ទះស្ទះឯងតើសុបិនយើងបានទេវាអត់បានទេវាអត់បានទេហើយយើងទៅបោះឆ្នោតហ្នឹងតើយើងបោះឆ្នោតស្ទះទេជាមួយគណៈកម្មាធិការប្រជាជនវាអត់ស្ទះទេលោកសំកោចោបគឺរបស់គេបាទជំនាញថាសង្កេតការគឺរបស់គេគឺជំនាញប្រជាពលរដ្ឋតាមភូមិតាមស្រុកតាមសង្កាត់បើបងប្អូនមិនទៅបោះឆ្នោតនឹងគេចោតប្រកាន់គេធ្វើទុកបុកម្នេញក៏បាត់យ៉ាងទាំងអស់ហើយដូច្នេះបងប្អូនដំណាក់កាលចុងក្រោយគ្មានអីក្រៅអំពីងើបឈរទៀងទាឬងើបឈរធ្វើមហាបាតកម្មទៀងកកគណៈបកប្រជាជនឲ្យស្ទាត់តែបាននៅក្នុងថ្ងៃទី28 29ខាងមុខនេះបាទសូមជម្រាបហើយជម្រាបទៀតបងប្អូនឲ្យទៅបោះឆ្នោតគឺបងប្អូនទៅធ្វើឲ្យគណៈបកប្រជាជនគម្រប់តែទៀតហើយគម្រប់តែទៀតហើយមកបងប្អូនសង្ឃឹមទៅលើអន្តរជាតិបើបងប្អូនសង្ឃឹមលើអន្តរជាតិបើបងប្អូនមិនធ្វើអន្តរជាតិក៏គេមិនអាចលុបដៃលើយើងដែរគេលុបដៃមកលើយើងយ៉ាងម៉េចបើខ្មែរគេយល់ស្របយល់ព្រមទៅបោះឆ្នោតទៅហើយហើយដូច្នេះគេអត់មកទទួលមកមកឬគេអត់មកទទួលអីតាធ្វើទុកមកម្លេងទីអានឹងគណៈបកប្រជាជនទេណាព្រោះគណៈបកប្រជាជនគេបាននិយាយហើយថា
មហាអំណាចអត់គោរពចិត្តអត់គោរពមនុស្សធម៌អត់គោរពសិលធម៌អត់គោរពអីទាំងអស់ហេតុដូច្នេះគេបាននិយាយហើយគណៈបព្វជិជនគេរឹងណាស់គេនៅតែបោះឆ្នោតចាំបងប្អូនត្រូវធ្វើយ៉ាងម៉េចបងប្អូនត្រូវទៅលើបងប្អូនត្រូវទៅលើខ្ញុំចង់បងប្អូននៅក្រៅប្រទេសបាទបងប្អូននៅក្រៅប្រទេសខ្ញុំសូមអំពាវនាវហើយអំពាវនាវទៀតបងប្អូនត្រូវតែងើបឈរឡើងដើម្បីសមបញ្ជាក់ឲ្យឃើញថាអន្តរជាតិត្រូវតែមើលត្រូវតែមើលឃើញជាពិសេសប្រទេសជប៉ុននិងអូស្ត្រាលីមេតាមកផ្នែកម្ដងទៀតហើយគុំក្បត់សន្តិភាពរបស់ប្រជាពលរដ្ឋហើយក៏គុំក្បត់សន្តិភាពរបស់ខ្លួនឯងដែលខ្លួនឯងជាលទ្ធិប្រជាធិបតេយ្យពេញលេញនៅក្នុងស្រុកខ្លួនឯងនោះហើយនឹងមេតាគុំគុំក្បត់មកមេតាគុំគុំក្បត់ខ្លួនឯងនេះខ្ញុំសូមជម្រាបទៅដល់ប្រទេសជប៉ុននិងប្រទេសអូស្ត្រាលីបាទដែលជាប្រទេសមានលទ្ធិប្រជាធិបតេយ្យច្បាស់លាស់គេទទួលស្គាល់ថាប្រទេសជាមហាអំណាចជាប្រទេសឯករាជ្យជាប្រទេសមានមរតកទឹកដីគ្រប់គ្រាន់ហើយដូច្នេះយើងត្រូវប្រុងយើងខ្ញុំសូមជម្រាបថាប្រទេសទាំងពីរនេះមេត្តាមេត្តាគុំក្បត់ឆន្ទៈខ្លួនឯងបាទសូមគុំក្បត់ឆន្ទៈខ្លួនឯងនៅពេលបោះឆ្នោតថ្ងៃទី29ខែកក្កដាអញ្ចឹងបងប្អូនប្រជាពលរដ្ឋខ្មែរយើងទាំងអស់សូមមើលត្រឡប់មកអំពីការធ្វើមហាបាតកម្មជាពិសេសបងប្អូននៅក្នុងស្រុកបាទបងប្អូននៅក្នុងស្រុកបាទបងប្អូនមិនងើបទេពេលនេះបងប្អូននឹងស្លាប់ហើយបងប្អូនត្រូវគិតថាមាតុភូមិបងប្អូនត្រូវគិតថាមាតុភូមិយើងជាមហាសម្បូរមហារុងរឿងមហាអស្ចារ្យហេតុដូច្នេះបើបងប្អូនមិនងើបពេលនេះទេបងប្អូននឹងស្លាប់បងប្អូននឹងស្លាប់បាទហើយបងប្អូននៅក្រៅប្រទេសពេលនេះត្រូវតែជួយបងប្អូននៅក្នុងប្រទេសបាទត្រូវតែជួយលោកខតអស់គ្នាឡើងធ្វើមហាបតកម្មលក្ខណានៅកន្លែងណានៅថ្ងៃណាធ្វើទៅបងប្អូនធ្វើទៅដើម្បីសរឆ្លុះបញ្ចាំងឲ្យសហអន្តរជាតិសហភាពអន្តរជាតិនិងសង្គមអន្តរជាតិនិងអង្គការសហជាតិគេមើលឃើញថាខ្មែរយើងមិនសុខចិត្តណាខ្មែរយើងមិនសុខចិត្តទេខ្មែរយើងទាំងអស់មិនសុខចិត្តទេដើម្បីឲ្យខ្មែរឲ្យអន្តរជាតិទីទទួលស្គាល់មានតែខ្មែរយើងទៅខំប្រឹងខ្លួនឯងខំលើកខ្លួនឯងគ្មានអ្នកណាយកអំណាចឬយកដេញទៅពីដែលយើងនឹងដាក់ជើងទៀតឲ្យយើងបានទេមានតែខ្លួនយើងទេសូមបងប្អូនប្រជាណាហើយប្រជាណាទៀតខ្ញុំសូមបន្ថែមហើយសូមបន្ថែមទៀតថាត្រូវតែធ្វើបាតកម្មបាទធ្វើមហាបាតកម្មយ៉ាងធំនៅក្នុងស្រុកខ្មែរនិងនៅក្រៅប្រទេសបាទហើយរឿងបងប្អូនដែលថានិតជាស្នេហ៍ឯងបងប្អូនប្រជាណាឡើងវិញតើស្នេហ៍របៀបម៉េចហើយបងប្អូនទាំងអស់ច្បាស់បងប្អូនសង្ឃឹមថាបោះឆ្នោតឈ្នះតើស្នេហ៍របៀបម៉េចបើគណៈបកប្រជាជនគេហិតចំមកឡើងគេអូចូលបងប្អូនទេអ្វីអ្វីខ្លួនគេទាំងអស់អញ្ចឹងវាអត់ឈ្នះទេចាំមានតែអស់ជំរឿនពេលនេះខ្ញុំសូមអង្វរសូមអំពាវនាវសូមស្នាតានជូនបងប្អូនប្រជាពលរដ្ឋខ្មែរយើងនៅក្នុងស្រុកនៅក្រៅស្រុកមេត្តាងើបឈរឡើងងើបឈរគំថាអូខ្ញុំញុះញង់ឲ្យបងប្អូនយើងងើបឈរបង្ហូរឈាមមិនមែនទេណាមិនមែនទេនេះគឺយើងមានសិទ្ធិជាងគេពីព្រោះអត់មានគណៈបកសង្គ្រោះជាតិបោះឆ្នោតនៅពេលនោះតើយើងទៅជ្រើសរើសយកគណៈបកណាបើយើងអត់មានគណៈបកសង្គ្រោះដែលយើងស្រឡាញ់តែគណៈបកដែលយើងស្រឡាញ់ដែលយើងចង់បានជាងមកជំនាញប្រទេសណាបងប្អូនតើយើងយកបានទេយើងយកអត់បានអញ្ចឹងមានតែអស់ជំរឿនហើយមានតែធ្វើមហាបតកម្មប្រចាំបើបងប្អូនមិនព្រមលើពេលនេះគឺបងប្អូនស្រោមទៅតាមគណៈបកប្រជាជនហើយបងប្អូនស្រោមទៅតាមយុវរដ្ឋាភិបាលដែលកំពុងបានធ្វើសព្វថ្ងៃនេះហើយបាទសូមដល់ទីបញ្ចប់នេះសូមមេត្តាខន្តីអភ័យទោសដល់យើងខ្ញុំមានការខុសឆ្គងបន្តិចបន្តួចសូមមេត្តាខន្តីសូមប្រជាណាI'm not afraid to die.
ពីសក្តានុពលខ្ញុំបានជូនទស្សនារបស់ខ្ញុំដែលបានលើកយកបញ្ហាការបោះឆ្នោតជាតិសម្រាប់អាណត្តិក្រោយនេះដែលរដ្ឋាភិបាលសម្រេចយួននៅក្នុងពេញបានសម្រេចជាឯកច្ឆានៅថ្ងៃ25ខែមករានេះដោយទាំងមិនព្រមអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រចាំធំជាងគេឲ្យចូលរួមក្នុងការបោះឆ្នោតជាតិនេះដាច់ខាតរួចមកហើយខ្ញុំបានលើកយកហេតុផលសពបែបយ៉ាង រួចមកហើយខ្ញុំបានលើកយកហេតុផលសពបែបយ៉ាងដែលគណៈបកកញ្ចេះយួននេះបានរកវិធីដ៏ព្រៃផ្សៃមកពីលេខច្បាប់រដ្ឋធម្មនុញ្ញគឺដេរិឆានហ៊ុនសែនបញ្ជាឲ្យកងកម្លាំងបណ្ដាប់អាវុធទៅចាប់លោកកឹមសុខាប្រធានគណៈបកទាំងមានអភិឯកសិទ្ធិដោយទាំងគ្មានដីកាចាប់ខ្លួនពីតុលាការនិងចាប់រំលោភសិទ្ធិបុគ្គលដែលកំពុងដេកគឺនៅប្រអាត្រៀនដូច្នេះ កម្ពុជានៅក្រោមរបបឌីរិឆានហ៊ុនសែនបានធ្វើឲ្យកម្ពុជាមិនមែនជានីតិរដ្ឋគឺគេប្រើច្បាប់ព្រៃទៅវិញលើសពីចាប់គ្រប់គ្រងសុខាឌីរិឆាននេះមិនបញ្ឈប់ត្រឹមនេះទេគេបានប្រើល្បិចថោកទាបបំផិតបំភិនលិខិតប្រតិភពធម្មនុញ្ញគឺគេធ្វើវិសោធនកម្មគណៈបកដើម្បីរំលាយគណៈបកសង្គ្រោះជាតិដែលប្រើតុលាការមិនឲ្យគ្រីគឺ ទូអង្គចៅក្រមសន្តិជាបកិជនដែលមកពីគណៈបកប្រជាជនទាំងអស់មកកាត់សេចក្តីក្នុងការរំលាយគណៈបកសង្គ្រោះជាតិទៅចោទប្រកាន់ថាលោកកឹមសុខាជាប្រធានគណៈបកនេះជាជនក្បត់ជាតិហើយរឿងចោទលោកកឹមសុខាជាជនក្បត់ជាតិនេះទៀតសោតក៏គួរឲ្យឈឺចាប់ខ្លាំងណាស់ព្រោះការចាប់លោកកឹមសុខាជាប្រធានគណៈបកសង្គ្រោះជាតិនេះជាង 6 ខែទៅហើយតែតុលាការរកកំហុសជាក់ស្ដែងពីបទក្បត់ជាតិនេះមិនឃើញសោះតែឌីរិឆានហ៊ុនសែននៅតែមិនដោះលែងលោកទៀតតាមការចោទប្រកាន់ពីបទក្បត់ជាតិនេះបើរកកំហុសមិនឃើញទេអ្នកដើមបណ្ដឹងត្រូវគេដោះលែងអ្នកចុងចោទបានសេចក្តីថាមើលលោកកឹមសុខាគ្មានកំហុសទេហើយគណៈបកសង្គ្រោះជាតិ មិនអាចជំនីបានដាច់ខាតគឺរដ្ឋាភិបាលហ៊ុនសែនត្រូវតែប្រគល់ភាពត្រឹមត្រូវទៅគណៈបកសង្គ្រោះជាតិរួមនឹងមន្ត្រីជាន់ខ្ពស់ទាំង 118 រូបទៅសងអស់លោកទៅលោកវិញទើបសមមានឈ្មោះថាជាប្រទេសដែលគោរពច្បាប់រដ្ឋធម្មនុញ្ញនិងគោរពលទ្ធិប្រជាធិបតេយ្យពិតប្រាកដពីនេះបងប្អូនបានឃើញ ភាពគម្រោះថោកទាបនៃរបបឌីរិឆាននេះច្បាស់ហើយគឺគ្រាន់តែខ្លាចគណៈបកខ្លួនចាញ់ឆ្នោតគណៈបកសង្គ្រោះជាតិក៏ស្រាប់តែបង្កើតជារឿងរ៉ាវផ្សេងៗហើយចោទពីដល់អត់មានការអៀនខ្មាស់សោះនេះជាអំពើថោកទាបដែលគួរឲ្យខ្មាស់អៀនសម្រាប់មនុស្សមានពូជដំបូងល្អខ្លាំងណាស់ឥឡូវនេះបងប្អូនរួមជាតិបានឃើញភាពថោកទាប នៃពូកណៈបព្វជិជនកម្ពុជាដែលមានឌីរិឆានហ៊ុនសែនជាអមគុតិនេះហើយតើបងប្អូនរួមជាតិគួរទុកឲ្យគណៈបកនេះដឹកនាំប្រទេសតទៅទៀតបានដែរឬទេមិនបានទេបងប្អូនបើទុកឲ្យគណៈបកយួននេះបន្តមួយអាណត្តិទៀតមេដាកម្ពុជាយើងនឹងប្រែក្លាយជាប្រទេសចម្ប៉ាឬកម្ពុជាក្រោមទី2មិនខានឡើយ បងប្អូនបានលឺនិងបានឃើញនឹងផ្នែករួចមកហើយតើឌីរិឆានហ៊ុនសែនបានបើកដៃឲ្យនិគមជនយួនមករស់នៅក្នុងប្រទេសយើងដោយសេរីបែបណាតាមឯកសារថ្មីៗនេះនិគមជនយួនបានសម្រុកមករស់នៅក្នុងប្រទេសកម្ពុជាយើងលើសពី 5 លានអ្នកទៅហើយបាទសូមបើកមកចុះនេះជាសម្ដីរបស់លោកឌីការ៉េត គណៈកម្មាធិការព្រំដែនកម្ពុជានៅប្រទេសបារាំងបាទសូមបិទវងយោងនេះហើយលោកសំរងស៊ីបាននិយាយនៅក្នុងពេលថ្មីៗនេះថាគាត់មានអារម្មណ៍ដឹងខ្លួនថាខ្មែរយើងរស់នៅក្នុងប្រទេសរបស់ខ្លួនឯងដូចជាដឹងខ្លួនថាខ្មែរមានចំនួនតិចជាងនិគមយួនទៅហើយមួយចំណុចទៀតឌីរិឆានហ៊ុនសែនមិនខ្វល់ពីប្រជាពលរដ្ឋខ្មែររាប់លាននាក់ បានធ្វើចំណាកស្រុកចេញទៅប្រទេសជិតខាងជិតពីលានអ្នកទៅហើយដែរនេះ
chia mà hà cổ thân ạ, đón mê đa cam bà chia đón xa hà vùng Phật, bà sân chìa khám ai group group bà ngươi cần tới nửa rương khám ai thua chân nà sọc, hỏi chạy tạ bà, prung đàn ở dùn chùa mọc xa rành chất ất vập tùm lọt, to cổ tiền nụ. Hỏi, vì mân mên, miên tay bà nhà hà chân nà sọc bà nọc tế cứ vì miên bà nhà hà, rọt mân ọ thang tiết, bô chìa prì chư, rai sắp bạp giang, sạch sinh tử lê sầm mất, mạch cha chiết sắp bạp giang, bánh hà sở rìa sa, bánh hà bố rạ phía tức đây, để trâu khát mong từ dương nâng xiên phù ai rồn thuật, mộng phật lạc. Vì dì mộng ruông mộng vĩnh, bá bóng bố ôn ruông chiết lâu tại bản đào, thúc áo rìa rìa chan ôn tay nì, lâu bản tò ẩm nà, chai mùi ả lạc tiết, miết đa Campuchia dư nâng chọc hòi. បងប្អូនរួមជាតិទីគោរពប្រសើរពិចារណាមុនខ្ញុំបានជូនយោបល់នឹងបង្ហាញនៅដំណោះស្រាយអំពីការបោះឆ្នោតនៅថ្ងៃទី 20 ពំបួនកក្កដាហួយមកហើយតែទន្ទឹមនឹងការយល់ឃើញរបស់ខ្ញុំខ្ញុំក៏បានឃើញបងប្អូនខ្លះបែរជាបញ្ចេញមតិមិនស៊ីចង្វាក់ជាមួយនឹងមហិច្ឆតារបស់ព្រះរបស់ឌីរីឆាហ៊ុនសែនសោះ Không phải nhà này, chúng mới khơi, mà nút tí cụm, nằm kia chui chùm rưng ở đây là chẳng phải mà to, căn nằm nay to từ tiết cư, cụm tí mùi. Cứ cụm lẽ cắt mục trong chui rư ai bọt, nhờ tầm nang từ nâng rộng bọc đi đi chẳng hôn xa, đại chỉ nạ bỏng pha như đá căm bì chìa, đối chứ này. Cụm phụ ở lộp nì, chìa cụm có bắt chết, chìa cụm chui bỏng pha như đá căm bì chìa ơi rồi ghê dạng chắp bỏng phật. Krom tipi, krom dai chong swai rong liep sakara, dai lực nan ta krom kluon dai bang kaet man chi kana ta mui, hai chung tu per kut krong chun nao pat da te tiết dai sung khâm tha kana ta kluon ai, ban asana knong sa phía kla. Krom ni, krom man kom tro te pru, ne ai trau dân tha pu oh luk ai ni, man ai yong chanem dai kana ta vi chi chun man lai khat. ព្រោះគណៈបព្វជិជនជាគណៈបលេខមួយខាងលួយបន្លំជាគណៈបចៅលួយជាតិដូច្នេះពួកក្រុមមកលោកជាក្រុមត្រូវជឿក្រែឲ្យដេរិឆាហ៊ុនតែនធ្វើជានាយករដ្ឋមន្ត្រីដើម្បីបំផ្លាញមេដាកម្ពុជាឲ្យរលីបានយ៉ាងឆាប់បំផុតទៅវិញទេក្នុងគណៈនេះតាមដឹងទីក្រុងស្រុកមក ถ้ามีบ้องปู่ฝ่ายชิงมวยจําเพียงประเทศแต่ทลบตรไลนึงตกจัดในคณะประชาชนชาติโลกบ้านสําเร็จมันไปจูร่วมของการบอชนาดเลออนัตได้เดริชาลอนแตนบ้านกําหนดตัวไทยมาเพิ่มมวลกะกะดาทางมุกนิดลอยดาวลูกยนต์ทากณะปะนากะดอยเอาใจที่จูร่วมบอชนาดมีในทางที่ผู้สวยโรงเรียนสการะ คือสัตย์ใจที่กรมมนุษย์ได้หนึ่งจูรวมสำลักมีดากรรมปิจิยุงตะมรองตรองสมัยนี้โสมอโลกได้มาสำหรับจัดคือบัดนี้คิดมือพองจ่อตาอโลกเรียนคิดคืนใจถ้าจับปีสันติสัญญาสันติเพียรที่กรงปารีสเซอร์มองตามวิชาหมอนสมบูรณ์รอยการสมุยตาเดริชาลุนแสนได้กรุบสันติสัญญานี้มาดองนาที จำลายคณิตกรแต่ละคือมีแต่การกลมเรียมทุกอัตตกรมมีแต่การกลมเรียมกลมหายสำลักสำลักลุยสำลักเช่าโซปันนึงพร้อมสำลักเช่าโดยประโรเตตต้องดูชนำปีปอนบับเบิลกันดามในยี่รูมองดีริชานิมันได้กรุบชันแจ้งระบอบปิจิบรัชชีมันจับปฏิมันดองนานายคือวิจวนชลีหรือปฏิจะได้เพียบระบอบปิจิบรัชชีมันจับปฏิตามม เพื่อปรีดใจระมองเหี้ยเพราะเวียชีอาดัดขมายกระหอมหนุ่ยบอมปูนรวมเจ็ดจีกรุปรับอ่านเพียงจะเอาแต่มุนเพียงเลี้ยงลูกนี่เต๋อเชิงสมองวอดับบอมปูนคุณมือต้องออกเหี้ยที่เนี้ยคราวกลางร่วมที่ช่วยส่งกรุเจ็ดเมตุภูมิยืมบานได้หรือเจ้เมตตากรรมที่เชื่อมันลองกันนะกามวยดอกแสนทั้งมลกรุ อาคุซาลนี้ดักนอมปฏิเวจีอายองยวนหนึ่งที่อายองจันทร์เกียรติมลหะเวียมันอายกาเฟีย
ប្រទេសជាតិខ្មែរឲ្យនៅគង់វង្សជាតិខ្មែរបានទៅទៀតទេមធ្យោបាយមានតែមួយគឺយើងត្រូវតែទម្លាក់វិរិខាលុនតែនឲ្យបានដោយការធ្វើពហិការមិនទៅបោះឆ្នោតនៅថ្ងៃ29កក្កដានេះជាតិខាបើសិនជាគណបក្សសង្គ្រោះជាតិមិនបានចូលរួមទេនោះហើយអស់លោកតែខំបង្កើតជាគណបក្សសូចតែទាំងឡាយនោះក៏ត្រូវទៅដកវាវិញជាបន្តដែរកាលណាយើងផ្ដួលទូកញ្ចេះបរទេសនោះបានហើយនៅអាណត្តិក្រោយពេលអស់ពីបីតាអេរីកាណុនតែនោះហើយប្រទេសយើងប្រែជាប្រទេសសេរីបងប្អូនអាចប្រគួតប្រជែងគ្នាបានដោយសេរីមិនខានពីជាបាតជាថោកថាវិជុខ្មែរពិភពលោកភាពរៀងជូនបងប្អូនស្នាប់ពីរដ្ឋនេះតាហារអមរិកដោយសេចក្តីគោរពរាប់អានស្រឡាញ់ដ៏ស្មោះទោមកគុណសូមជម្រាបលា